ព្រះគ្រីអូព្រះគ្រីសូមបំពេញជាមទ្រសូមបើងឲ្យព្រះបុត្រាប្រោប្រទានបំពេញកលឹងនឹងចិត្តអ្នកឲ្យស្គមស្គល់សូមបើកចិត្តចំមកតទួលព្រះអង្គក្នុងនឹងចាន់ព្រះវិញ្ញាណព្រោះមកសន្ធិនណាយប្រងអ្នកឲ្យបានជាសង្ឃព្រះនាមទ្រង់